បងអូននេះពធាមិញហ្នឹងកំងខាងថ្មស10គីឡូហើយពួកម៉ាក់មកពីបារាំង2គីឡូបងស្រីទៅផ្ទះយក1គីឡូហើយប្អូននៅទួលកោគេយក2គីឡូឥឡូវខ្វះគេមួយថង់ទៀតមើលលើកចេញមើលហ្វុនលើកមើលលើករាប់មករាប់10គីឡូឲ្យបងមើលមកលើក10គីឡូចេញមកនេះ1គីឡូ1គីឡូចេះបងអូនអើយនេះនេះធំធំមកលើកលើកឲ្យធំមួយមើលលើកមើលលើកឡើងលើកមួយមើល នេះនេះ1គីឡូអញ្ចឹងណា1គីឡូអញ្ចឹងហើយមានអឺមានមានអឺនេះគេដាក់ឲ្យអំបិលហើយស្រាប់OK ធម្មជាតិពិតពិតបងអូនអើយណាអត់កុហកអត់ទេនេះចេញទៅខាងខសកោះកុងផ្ញើអត់តន់ទេមានស្អែក10គីឡូបងអូន10គីឡូចេញទៅ ពេ ហើ ញឡានណា យ មានឲ្យដាក់ ពេញឡានដល់ហើយហ្នឹងហើយនេះ10គីឡូបងអូនណាហើយនៅខាងនេះគេមកយក2គីឡូទៀតខាងនោះ2គីឡូទៀតវិញបងស្រីយក1គីឡូទៀតមួយផ្លែតចេញ5គីឡូឃើញអត់បងអូន គ្រប់គ្រប់គ្រប់10នៅផងគ្រប់10នៅ តបទៀតមួយទៀតត្រូវហើយ OK គ្រប់10ហើយនេះវាសល់3បងអូនសល់3ដោយសារខ្វះ2គីឡូទៀតនេះហើយដល់ឲ្យលោកបងប្អូនណាធានាគុណភាពឲ្យថាมันឆ្ងាញ់មិនយកលុយទេនិយាយទៅបោះស្រីរត់បងអូនចដូនមួយបកើតហ្មងមិនមែនអ្នកដតីណាបងអូនបើអ្នកដតីឲ្យហ៊ានឲ្យហ៊ានណែនាំទេធម្មជាតិ ឆ្ងាញ់ អឺ ឆ្ងាញ់ហូប ធម្មជាតិពិតពិតបងអូនណាអត់មានដាក់បាញ់ពណ៌អីឲ្យក្រហមអីអត់ទេណាហើយទុកក្រៅបានបងអូនត្រូវតែទុកទូទឹកកកទុកតែមួយថ្ងៃពីរថ្ងៃឡើងក្រហមហើយព្រោះអីធម្មជាតិអត់មានឲ្យពណ៌អីទេត្រូវការតម្លាក់លេខតម្លាក់ទីតាំងមកស្អីរត់អាចជួយបានជួយទៅហើយទៅហើយអរគុណច្រើន។